សូមព្រះខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំទិសដៅចំពោះគុណនៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតនៈណាប់នមស្ការមកប៉ុណ្េះសូមការពារបញ្ជារៀបរៀងនៅរាល់ឧបទ្រពកាលៈទេសនៃគ្រោះភ័យអន្តរាយទាំងឡាយទាំងពួងដែលកំពុងតកើតមានដល់សន្តានតពតីបករណាប្រគុណម្ចាស់ញោមញាតសាធុសពបរោះស្រីប្រុសពជាពុទ្ធបរិស័ទទាំងអស់នោះក៏សូមឲ្យបោវាសជះចេញឆ្ងាយចាប់តាំងអំពីពេលនេះតរៀងទៅឡងអនុមោទនីអ៊ីតោបរាំងធម្មាំងទេសេសាមិដតីអំពីបទនមស្ការនេះទៅ
តម្រូវលើខ្ញុំប្រគុណអាត្មាភាពបានឱកាសពេលវេលាក្នុងការអរតនានៅព្រះធម៌មកសម្ដែងចែកជូនញោមញាតសាធុសប្បុរសស្រីប្រុសព្រះជាពុទ្ធបរិស័ទទាំងអស់បានជាទីសន្តាប់នៅក្នុងកិច្ចកម្មវិធីបុណ្យព្រះកេណានុពទានគម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនចំពោះកូនប្រុសនាមខែមវិចិត្រដែលបានលាចាកលោកនេះទៅកាន់លោកខាងមុខគម្រប់ខួប100ថ្ងៃនៅក្នុងពេលវេលាឱកាសនេះនឹងជាកិច្ចតកេណានុពទាននោះមួយចំណែកឧទ្ទិសជូនចំពោះបព្វការីជនទាំងឡាយមានជាដូនជាតាញាតទាំង7សន្តាននិងញាតនៅក្នុងសង្សារវត្តទាំងអស់ដែលបានលះលោកនេះទៅកាន់លោកខាងមុខយោយានាមហើយក្តីថ្មីថ្មីនេះក្តីមកទទួលត្រេកអរផលបុណ្យអំពីក្រុមញាតិបំពេញធ្វើហើយជាតកេណានុពទាននៅក្នុងពេលវេលាឱកាសនេះកិច្ចនៃពិធីបុណ្យដែលយោញាតសាធុសប្បុរសស្រីប្រុសប្រជាពុទ្ធបរិស័ទគ្រប់រូបគ្រប់ប្រាណទាំងអស់ប្រព្រឹត្តបំពេញធ្វើនេះប្រព្រឹត្តទៅនាថ្ងៃអាទិត្យ14កើតខែស្រាបឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី18ខែសីហាឆ្នាំ2024ស្ថិតនៅគេហដ្ឋានរបស់លោកខាខែមអ្នកស្រីសុតតូឡាស្ថិតនៅភូមិយើងធំឃុំជីផុចស្រុកមេសាងខេត្តព្រៃវែងបានប្រារព្ធជាពិធីបុណ្យនេះដោយមានលោកឪពុកនាមខាងប្រុសដែលបានលះលោកនេះទៅកាន់លោកខាងមុខរយៈកាល100ថ្ងៃនៅក្នុងពេលវេលាឱកាសនេះឥឡូវដើម្បីទៅតាមពេលវេលាពេលព្រឹកដោយសារពិធីបុណ្យនេះយើងធ្វើនៅក្នុងពេលព្រឹកអញ្ចឹងទៅពិធីកិច្ចសាសនានឹងក៏មានការទទួលបដិសន្ធារៈចំពោះភ្ញៀវកិត្តិយសចិត្តឆ្ងាយនឹងក៏មានផងដែរព្រោះកម្មវិធីបុណ្យដែលប្រព្រឹត្តធ្វើគឺបំណងចង់បានសំខាន់បំផុតនឹងគឺដើម្បីបានជាបុណ្យកុសលនេះឧទ្ទិសជូនចំពោះបុព្វការីជនទាំងឡាយពោលទៅបាយនឹងញាតនៅក្នុងសង្សារវត្តដែលជាអ្នកលះលោកនេះទៅកាន់លោកខាងមុខពីព្រោះថាការបើមនុស្សលះលោកនេះទៅហើយញាតិញោមមនុស្សលោកក្តីសត្វលោកទាំងឡាយទាំងពួងនឹងក្តីកាលណាបលះលោកនេះទៅហើយគ្មានអ្វីដតីក្រៅអំពីនៃការធ្វើបុណ្យជាតកេណានុពទាននឹងបញ្ជូនទៅឲ្យឡើយពីព្រោះថាបុណ្យតកេណានុពទាននេះជាពិធីបុណ្យមួយយ៉ាងដើម្បីសម្រាប់បុគ្គលអ្នកស្លាប់ហើយបើក្រៅអំពីបុណ្យនេះរកអ្វីឲ្យបានជាប្រយោជន៍ដល់បុគ្គលអសិនអត់មានទេអញ្ចឹងបានព្រះសម្លេងចេញពីក្រោលនឹងមុនដែរយ៉ាងណាមិញផលបុណ្យនិងផលបាបដូចគ្នាបើផលបុណ្យនឹងឧបដកឧបធិឡើងចំពោះសត្វលោកនិងសត្វលោកត្រេកអរនៅពេលមរណៈសន្តិជីវ័ននឹងណាមានចិត្តនឹកឃើញអំពើបុណ្យនឹងមុននឹងរុញច្រាននៅវិបាកវិញ្ញាណរបស់បុគ្គលនឹងឲ្យទៅកើតក្នុងសុគតិភពតែប្រសិនបើបុគ្គលទាំងឡាយណានឹកឃើញនៅបាបទុច្ចរិតឬក៏អំពើបាបទាំងពួងដែលខ្លួនបានធ្វើមកហើយនៅពេលដែលចុះតេបដិសន្ធិចាប់បដិសន្ធិអញ្ចឹងបានសេចក្តីថាសត្វលោកនឹងប្រព្រឹត្តតាមកម្មរបស់ខ្លួនកម្មੰសត្តេវិភេយតេហើយណបណិតតាយៈសត្វលោកមានកម្មដែលជាការប្រព្រឹត្តទៅរបស់ខ្លួន
ហើយសត្វលោកទាំងឡាយមានសេចក្តីស្លាប់នៅខាងចុងគ្រប់គ្រប់គ្នាសត្វពេតតន្តសត្វពេតសន្តិតំដះស័កសត្វពេភយន្តិមៃជណោអត្តានាងឧបមង្កត្ថាអ្នកហនិយចក្ខេតយេសត្វទាំងឡាយសុទ្ធតែតក់សុទ្ធចំពោះអញ្ញាសុនឯងក្តីដោយការប្រព្រឹត្តនៃការបំបត្តិបង់នៅអាយុជីវិតរបស់សត្វទាំងឡាយពីព្រោះថាសេចក្តីស្លាប់នេះចំពោះសត្វលោកទាំងឡាយក៏មានការភ័យព្រួយបារម្ភខ្លាចគ្រប់គ្រប់គ្នាគ្មានបុគ្គលណាម្នាក់ត្រេកអរឬក៏ចង់ស្លាប់នោះទេអញ្ចឹងកាលណាបើស្លាប់ហើយរមែងទៅកើតនៅក្នុងទីណាក៏យើងអត់ដឹងអញ្ចឹងបានព្រះអង្គលោកសម្ដែងថាសេចក្តីស្លាប់នេះតាមគង្វាលគៀងកោនៅសត្វលោកទាំងឡាយគ្រប់ពេលគ្រប់វេលាយៈថាទានដេនគូបាឡោគិវូបាជេចកោចរាំងអេវង្ជរាចមច្ចៈអយងបាជេទេបាយណាងគង្វាលគោគៀងគោទាំងឡាយដោយអាចញាគឺដំបងរឹសរពាត់យ៉ាងណាមិញទៅកាន់ទីគោចរជរាគឺការចាស់ទ្រុឌទ្រោមនិងសេចក្តីស្លាប់ក៏គៀងទៅនៅអាយុជីវិតរបស់សត្វលោកទាំងឡាយដូច្នោះដែររកបានដែលត្រូវកិច្ចផុតពីជាតិជ្រាបជាតិនឹងអត់មានទេញាតិញោមពុទ្ធបរិស័ទកាលណាបើសត្វលោកទាំងឡាយមានការផ្លិចសតិផ្លត់ស្មារតីមិនបាននឹកឃើញនៅមរណានុសតិទេហើយនៃការធ្វើទាននឹងដោយការគោរពចំពោះទានហ្នឹងហើយដោយការឲ្យលំទោនទានណាងតេតេគិរវៈតោគឺការគោរពចំពោះទានដោយការឲ្យដល់បរិស័ទនៅក្នុងចិត្តដោយប្រសាទតសទ្ធិជាថ្លាទី2ដោយសារការមានការត្រៀមខ្លួនសម្រាប់ការធ្វើសិលដោយសារសិលទោះ3សិលនោះសិល5ក្តីសិល8ក្តីសិល10ក្តីរក្សាដោយខ្ជាប់ខ្ជួនដល់ល្អប្រពៃចំណុចទី3នៃការចំណានមេត្តាភាវនាការឲ្យអភ័យដល់មនុស្សទូទៅការដែលចេះអនុគ្រោះដល់មនុស្សទូទៅសត្វលោកទូទៅនឹងរមែងធ្វើឲ្យយើងនឹងណាជាអ្នកបាននៅការត្រៀមខ្លួនដល់ល្អប្រសើរកាលណាបើបុគ្គលបានត្រៀមខ្លួនញាតិញោមកើតឡើងមកជាកន្លែងមានដោយទ្រព្យណាព្រោះទាននៃការឲ្យទានញ៉ាំងឲ្យបុគ្គលនឹងកើតឡើងមកមានទ្រព្យមានកម្លាំងញាតិញោមមានទ្រព្យមានកម្លាំងទី2បើបុគ្គលជាអ្នកមានសិលត្រៀមខ្លួនជាអ្នកមានសិលហើយស្លាប់ទៅមិនវង្វេងមិនរង្វាន់មិនចុះបតិរបស់ខ្លួននឹងទៅកើតនៅក្នុងអបាយភូមិណាបិទបាំងព្រោះជាអ្នកមានសិលសិលនឹងគឺជាអលង្ការរបស់សត្វបរោះសិលនឹងគឺជាក្បាលរបស់មនុស្ស